I've been having dreams, jumping on a trampoline, flipping in the air, and Neverland just floating. As I'm looking up, suddenly the sky erupts. Flames alert the trees, spread to fallen leaves. Now they're by me. Wait if I'm on fire. How am I so deep in love when I dream of dying? I never feel so loved. I never feel so OK សួស្តីសាជាថ្មីជាមួយខ្ញុំបាទ Mr. Emho ហើយប្រហែលជាអ្នកទាំងអស់គ្នានឹកខ្ញុំខ្លាំងណាស់ព្រោះថាខ្ញុំក៏នឹកអ្នកទាំងអស់គ្នាដែរអញ្ចឹងថ្ងៃនេះខ្ញុំមាន product មួយសម្រាប់ចង់យកមកបង្ហាញអ្នកទាំងអស់គ្នាព្រោះថាវាទើបតែចូលមកក្នុង trading ជាតិចក្រកម្ពុជាយើងដោយក្រុមហ៊ុន Dell Cambodia នេះគឺជា model Dell G5 យើងអាចមើលលើក្រែងនេះគឺជា model របស់វាហើយផលិតផលដែល G5 នេះរបស់ខ្មែរពិតប្រាកដគឺយើងត្រូវមើល logo កន្លែងនេះគឺ logo Dell ហើយខ្ញុំគិតថាវាជា product មួយដែលល្អហើយបើតាក់ទងជាមួយនឹងតម្លៃនិង spec ក៏ល្អដែរយើងធ្លាប់ស្គាល់ Dell ហើយថាជា brand មួយដែលជាប់លំដាប់ថ្នាក់ពិភពលោកតាក់ទងជាមួយនឹងគុណភាពចឹងបើសិនជាយើងក្រឡេកមើលទៅលើ brand ផ្សេងៗខ្ញុំអាចនិយាយបានថាអូខេគុណភាពអាចទទួលយកបានតែបើសិនជាក្រឡេកមកមើល brand Dell នេះវិញគុណភាពខ្ញុំអាចនិយាយបានថាគ្មានអ្នកគេប្រៀបដូចទេតាក់ទងជាមួយ gaming គ្នាយើងធ្លាប់ស្គាល់គឺ Alienware ចឹង Dell វាស្ថិតនៅក្នុងចំណោមកុំព្យូទ័រមួយដែលមានកេរ្តិ៍ឈ្មោះរបស់សម្លេងមែនទេតែឥឡូវនេះ Dell បានចេញ gaming មួយដែលមិនមែនជា Alienware ទេតែជាប្រភេទ Dell G seriesចឹងខ្ញុំគិតថាវាជាជម្រើសល្អសម្រាប់គ្នាយើងអូខេចឹងចូលមកដល់រូបរាងវាវិញខ្ញុំនឹងនិយាយទូទៅឲ្យគ្នាយើងមើលព្រោះថានេះមិនមែនជា review ទេគ្រាន់តែ overview តែប៉ុណ្ណោះចឹងតាក់ទងជាមួយរូបរាងរបស់វាយើងមើលទៅគឺប្លែកមែនទែន model នេះមានន័យថាវាធ្វើមកគឺបេតុងចុចរបស់វាអ៊ុយប៉ះមិញបេតុងចុចរបស់វាគឺនៅចំកណ្ដាលហើយនៅលើនេះគឺហាក់ដូចជាកញ្ចក់ចឹងគឺធ្វើមកស្តៀងមួយ MacBook តែមានថាច់ច្បាស់នៅលើនោះចឹងអានេះគឺស្តៀងគ្នាតែគាត់ថាអត់មានថាច់ទេតែថាច់នៅលើនេះវិញយើងអាច fingerprint បានហើយសម្រាប់ keyboard វាបាទគឺចុចទៅវារួចអ្នកដែលធ្លាប់ប្រើដែរប្រហែលជាដឹងហើយណាអ្វីដែលពិសេសនេះសុំជុំវិញនៅលើ mousepad នេះគឺវាប្រើប្រាស់ដល់លើនិយមយើងអាចឃើញបានឆ្នូតនេះហាក់ដូចជា game iPhone ពីមុនចឹងគឺរំលេចមកមើលទៅមានលក្ខណៈ premium មែនតើហើយបើយើងក្រឡេកមើលនៅខាងក្រោយរបស់គេវិញពណ៌សគូសវានៅរក្សាដដែលហើយ port នៅខាងក្រោយគឺវាមិនដាក់នៅខាងក្រោយទាំងអស់ខាងគៀនក៏មានដែរគ្រាន់ថាវាធ្វើឲ្យមានភាពគេហៅថារបៀបរៀបរយវាមិនសូវដាក់នៅខាងគៀនទេដើម្បីឲ្យមើលទៅ laptop នេះមានលក្ខណៈតាក់ទាញហើយអ្វីដែលពិសេសនោះគឺរំលេចទៅដល់ logo ពណ៌ខៀវយើងធ្លាប់តែឃើញ Dell ពីមុនតែឃើញពណ៌ខៀវទេតែនេះវាធ្វើពណ៌ខៀវតែម្ដងហើយមកនិយាយពីសបកខាងក្រៅវាគឺ plastic មិនមែន aluminium ទេតែ plastic គ្រើមគឺប៉ះទៅអត់មានស្នាដៃទេបាទហើយនេះប៉ះអត់មានអញ្ចឹងនេះគឺជាលក្ខណៈសម្បត្តិខាងក្រៅវាខ្លះៗយើងចូលទៅក្នុង I/O port ម្ដងអញ្ចឹងសម្រាប់ I/O port គ្រាន់តែខ្ញុំទៅលេខមើលដំបូងភ្លាមខ្ញុំមានអារម្មណ៍ថា laptop នេះអស្ចារ្យមែនទែនដែល model ថ្មីអត់មានទេអញ្ចឹងតតែ model high end ទៅមានគឺត្រង់ចំណុចមួយនេះគឺជា port Thunderbolt ដែលយើងឲ្យឈ្មោះវាថា 3.1 Type C នោះតែវាមានរូបផ្ទះបាញ់កន្លែងនេះគឺ Thunderbolt វាមានមុខងារល្អមែនតើគឺយើងអាចឆាតតាមហ្នឹងយើងអាច display តាមហ្នឹង
ហើយគឺយើងអាច transfer data តាមហ្នឹងដែរតែភាគច្រើន laptop series gaming ផ្សេងគឺយើងឃើញមិនមាន Thunderbolt ទេមានតែ Type C 3.1 ធម្មតាអញ្ចឹង Type C 3.1 ធម្មតាមួយ Thunderbolt គឺខុសគ្នាអញ្ចឹងខ្ញុំឃើញ laptop នេះមានលក្ខណៈសម្បត្តិកន្លែងហ្នឹងដែលអាចនិយាយបានថាវាតាក់ទាញហើយតាក់ទងមួយ port ផ្សេងដូចជា USB 3.1 វាមាននៅខាងចំហៀងនេះខាងឆ្វេងដៃនេះមានមួយហើយជាមួយនឹង combo jack មានមួយ Thunderbolt មានមួយយើងមកកន្លែងមើលខាងស្ដាំដៃគឺយើងមាន SD card មួយហើយជាមួយនឹង port 3.1 មួយហើយបើយើងមកមើលខាងក្រោយវិញគឺមានច្រើនមែនតើ charger គឺនៅក្រោយ HDMI ក៏នៅក្រោយ 3.1 ក៏នៅក្រោយហើយវាមានកន្លែងនេះគឺលយមែនតើនេះពីច្រើន laptop ឥឡូវគឺគេបំបត្តិចោលអស់ហើយនេះគឺជា mini display port ហាក់ដូចជា MacBook ពីជំនាន់មុនអញ្ចឹងគឺវាបញ្ជូនរូបភាពបានច្បាស់ល្អកន្លែងហ្នឹងហើយមួយទៀតគឺ LAN port ដែលអ្វីខ្ញុំភាគច្រើន laptop ពីសេរីមុនគេដាក់ចាក់សោនេះគឺនៅខាងគៀនខាងស្ដាំដៃតែឥឡូវដែលគេមកដាក់ខាងក្រោយអញ្ចឹងមានន័យថាអានេះគឺបើនិយាយទៅវាយើងអ្នកប្រើប្រាស់វាអត់មានប្រយោជន៍ទេតែបើសម្រាប់នៅស្រុកគេយកទៅដាក់តាំង demo ឲ្យយើងមើលអញ្ចឹងណាគឺគេចាក់សោនៅកន្លែងហ្នឹងអញ្ចឹងគេដាក់នៅខាងក្រោយនេះអញ្ចឹងអានេះហើយគឺភាពខុសគ្នារវាងដែលមួយហ្នឹងអញ្ចឹងរូបរាងវាហើយជាមួយនឹងគុណភាពគឺយើងអាចមើលបានគឺ highlight ប៉ុណ្ណឹងហើយសម្រាប់ការ build quality វាវិញខ្ញុំសង្កត់ទៅគឺគ្មានត្រង់ណាមួយដែលផ្ទុនទេអញ្ចឹងមានន័យថាអានេះគ្រាន់តែជាការ testing នៅខាងក្រៅ build quality គឺបាទអាចលើកមេដាយឲ្យបានហើយសម្រាប់កញ្ចក់វាគឺខ្ញុំអត់ទាន់បានបើកទេព្រោះថាផលិតផលនេះថ្មីអញ្ចឹងខ្ញុំនឹង save វាទុកសម្រាប់ការ review វិញថាតើ performance វាជាមួយនឹង spec បែបនេះវាលក្ខណៈសម្បត្តិដូចលេខយើងនឹងតាមដាននៅក្នុងការ review តែគ្រាន់ថាការ review ចេញពេលណាខ្ញុំមិនទាន់បាន inform អ្នកទាំងអស់គ្នាទេអញ្ចឹងអ្នកទាំងអស់គ្នាដែលបានតាមដាននៅ page Tech អ្នកទាំងអស់គ្នានឹងទទួលបាននូវចំណេះដឹងជាច្រើនទាក់ទងជាមួយនឹងបច្ចេកវិទ្យាហើយយើងនឹងបង្ហាញអ្នកទាំងអស់គ្នាតែម្ដងមិនមែនត្រឹមតែនិយាយទេអរគុណគ្នាយើងអូខេអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចាប់បាននៅចំណុចខ្លះៗទាក់ទងជាមួយនឹង Dell G5 នេះហើយខ្ញុំក៏សូមអភ័យទោសផងបើសិនជាមានចំណុចខ្វះខាតត្រង់ចំណុចណាមួយទាក់ទងមួយពាក្យសម្ដីអញ្ចឹងគ្នាយើងអរគុណសម្រាប់ការតាមដានម្ដងទៀតហើយយើងនឹងជួបគ្នានៅវីដេអូ review ទាក់ទងជាមួយនឹងលម្អិតតែម្ដងជាមួយនឹងវានេះអញ្ចឹងអ្នកទាំងអស់គ្នារងចាំទស្សនាហើយបើសិនជាពេញចិត្តឬក៏មានកន្លែងណាមួយមិនពេញចិត្តអាច comment នៅក្នុងវីដេអូនេះអូខេជួបគ្នានៅវីដេអូក្រោយពីខ្ញុំបាទ Mr. and Who